ើយ3មិញហើយ3ស្អីគេវាយបាន3សាច់3សាច់ស្អីវាយបាល់វាយបាល់មកប្រពន្ធធ្វើប៉ុណ្ណឹងឯងគ្មានអារម្មណ៍ឯងការដែលមនុស្សស្រីយើងលើកលែងទោសឲ្យមនុស្សប្រុសច្រើនពេកច្រើនលើសពី3ដងពេកវាធ្វើឲ្យមនុស្សប្រុសចាប់ផ្ដើមបង្រៀនគ្នាថាអត់អីទេហែងក្បត់ប្រពន្ធទៅវាអត់អីទេព្រោះយើងលើកលែងទោសពេកដល់ពេលអញ្ចឹងមនុស្សប្រុសជាមេរៀនពីការលើកលែងទោសរបស់យើងបានអញ្ចឹងម៉េចថាមនុស្សមិនបានបែរជាមលួចថាប់អញ្ចឹងហ៎បើស្រីខ្លួនបងសាក់ហាំងណាមិនឆាប់មកសំពះរវល់ខ្ញុំតើក្រែងលោខ្ញុំអាចដាក់ទីបងសាក់ឲ្យឯងបានមកយោ Let's go សម័យឥឡូវស្រីស្អាតសិតតបោះចិនឲ្យតលួយកប់កប់មិនសង្ឃឹមរីតិចឃើញស្លៀកក្លេសាច់ខ្ចីរៀងខ្ញុំបើមិនសងសាក៏ប្រពន្ធចិនដូចឧទាហរណ៍ថានាងនៅទំនេរមុខមាត់ប្រពន្ធណៃឲ្យគេមិនយកដែរសបតែជើងបត់ខ្មោច Ladies and gentlemen please welcome Mr. Ron on the next តែជារឹកមិនបានឆ្កែមានមួយចប់តែជាលុយរបស់ម៉ែមានមួយចប់តែគ្មានអ្នកណាស្នេហ៍មានមួយចប់តែអានឹងវាតបែជា hop in the mud of ម៉ោបងរែងខាងសមហ្នឹងហើយចាំបងនេះលឺអើយគេអើយគេបងហ៊ីបងហ៊ីបងហ៊ីនឹងបេះដូងអូនហើយអត់មានហើយដេកជាមួយបងរែងម៉ាត់ដងហើយដេកមួយរែងបាន2ដងគាត់2ដងហើយចាបញ្ជោរឿវីចង់ញ៉ែញ៉ាំមាត់ញ៉ែវាអត់ញ៉ាំហាន់ទេណាញ៉ាំហាន់មាត់ញ៉ែមកខ្ញុំមានបេះញោមទេណាមាត់ញ៉ែទៅអាចលេងញុកញុកបានដែរមិនមែនថាមាត់ញ៉ែអត់លេងញុកញុកបានទេណាញ៉ាំលេងញុកញុកញោមចាំបងប្អូនថាគុំជាគុំជាប្រុសប្រុសចាញ់ក៏ដឹងជុលក៏ដឹងអើបើប្រកែដឹងណាស់ក៏អស់ស៊ីមានដឹងអីចាញ់ក៏ដឹងជុលក៏គេឲ្យគេបានប្តីសិតគ្រូពេទ្យគ្រូបរិញ្ញាបត្រដុកទ័រគ្រូសាស្ត្រាចារ្យឯងបាន